ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាស់ទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ12កើតខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃអាទិត្យទី19ខែឧសភាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកជួបបងប្អូនលោកអ្នកស្រឡាញ់ឬតាមដានសម្ដាប់ព្រះធម៌សាជាថ្មីក្នុងឱកាសពោលគឺថ្ងៃទី12ខែវិសាខនេះខ្ញុំព្រះករុណាខ្ញុំក៏នឹងត្រូវពោលអំពីបុណ្យវិសាខបូជាវគ្គទី3ប្រកាសហើយវគ្គទី1ខ្ញុំស្ដីអំពីព្រះអង្គទ្រង់ប្រសូតនៅថ្ងៃសុក្រពេញបរមីខែវិសាខឆ្នាំចវេលាណាទេណាថ្ងៃត្រង់ឥឡូវនេះចូលមកដល់ការពោលព្រះអង្គទ្រង់ត្រាស់ដឹងពិតហើយខ្ញុំនិយាយអំពីព្រះអង្គទ្រង់ប្រសូត2វគ្គការពោល2វគ្គហ្នឹងគឺមិនអស់សេចក្តីឬក៏អស់អាទេគ្រាន់តែត្រួសត្រាសយកមកធ្វើជាគតិឥឡូវនេះនិយាយអំពីព្រះអង្គទ្រង់ត្រាស់ដឹងព្យាយាមត្រឹមតែ2វគ្គទៀតមិនអស់សេចក្តីទេលោកអ្នកបើចង់ឲ្យច្បាស់ខ្លួនឯងគឺមានតែការសិក្សាទេតើបអស់សេចក្តីតើបអស់អាចឹងវគ្គទី1ស្ដីអំពីព្រះអង្គទ្រង់ត្រាស់ដឹងខ្ញុំប្រាប់ហើយព្រះអង្គទ្រង់ត្រាស់ដឹងនៅថ្ងៃសុក្រពេញបរមីខែវិសាខឆ្នាំចវេលាព្រះអង្គទ្រង់ត្រាស់ដឹងនៅថ្ងៃពុធពេញបរមីខែវិសាខឆ្នាំរកាពេលាទៀភ្លឺចឹងណាតែណាដូច្នេះវគ្គទី1នេះយើងទាំងអស់គ្នាការសិក្សាធម៌របស់ព្រះដ៏មានប្រភពវាទាល់តែយើងមានការសិក្សាឲ្យច្រើនបន្តិចទៅហើយមានបញ្ញាផ្សំភ្ជាប់ជាមួយគ្នាផងទៅទើបយើងដឹងនៅសេចក្តីឬអត់កាលបើសិនជាយើងគ្រាន់តែធ្វើតាមតែជំនឿទេសក្តីឬអត់នោះគឺមិនអាចទេណាប្រកាសឡើងបានទេចឹងខ្ញុំព្រះករុណាខ្ញុំច្បាច់សក្តីខ្លីប៉ុណ្ណឹងហើយក៏ត្រូវសោតព្រះធម៌បាត់ខាងដើមយកមកធ្វើឲ្យទៅជាគតិសម្រាប់ការសិក្សារៀនសូត្រទាំងអស់គ្នាអស់លោកសាធុសប្បុរសទាំងឡាយការសោតនោះយ៉ាងណាបងប្អូនក៏សញ្ជឹងនឹកគិតស្ដាប់យកមកធ្វើជាគតិ
ដើម្បីឲ្យបានផលឬក៏ប្រយោជន៍សម្រាប់យើងទាំងអស់គ្នាដែលមានចំណឿននឹងទៅសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះម្នាក់ពិខុព្រះតថាគតអរហន្តសម្មាសម្ពុទ្ធអង្គនោះគឺជាធម្មកៈធម្មរាជក៏យ៉ាងនោះដែរតែងទីពឹងនៅធម៌តែមួយយ៉ាងហើយធ្វើសក្ការៈចំពោះធម៌គោរពធម៌កោតក្រែងធម៌យកធម៌ជាទីពឹងយកធម៌ជាទង់ជ័យយកធម៌ជាទង់យកធម៌ជាធំចាត់ចែងកិច្ចការថែរក្សាការពារប្រកបដោយធម៌ចំពោះភិក្ខុទាំងឡាយម្នាក់ភិក្ខុទាំងឡាយកាយកម្មបែបនេះគួរសេពកាយកម្មបែបនេះមិនគួរសេពវាច័យកម្មបែបនេះគួរសេពវាច័យកម្មបែបនេះមិនគួរសេពមេណោកម្មបែបនេះគួរសេពមេណោកម្មបែបនេះមិនគួរសេពការចិញ្ចឹមជីវិតបែបនេះគួរសេពការចិញ្ចឹមជីវិតបែបនេះមិនគួរសេពការនៅក្នុងស្រុកនិគមបែបនេះគួរសេពការនៅក្នុងស្រុកនិគមបែបនេះមិនត្រូវសេពម្នាក់ភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះអស់លោកសាទស័ពបរោះទាំងឡាយបើដូច្នេះខ្ញុំឧបាសកលើកមកប៉ុណ្ណឹងនិទានមកប៉ុណ្ណឹងពិចារណាចុះយើងទាំងអស់គ្នាជាបរិស័ទពោលថាជាអ្នកដើរតាមផ្លូវឬដើរតាមកណ្ដងណាទេណារបស់ព្រះសម្មាសម្ពុទ្ធសួរថាតើយើងឃើញព្រះអង្គទ្រង់ធ្វើដូចម្ដេចខ្លះព្រះអង្គគឺជាធម្មកៈធម្មរាជក៏យ៉ាងនោះដែរចង់និយាយថាដូចម្ដេចដែលថាយ៉ាងនោះដែរព្រោះព្រះអរហន្តទាំងឡាយឬក៏បកលណាទាំងឡាយដែលគោរពប្រតិបត្តិធម៌ហើយព្រះអង្គក៏បានពោលថាព្រះអង្គក៏យ៉ាងនោះដែរតែងទីពឹងនៅធម៌តែមួយយ៉ាងហើយធ្វើសក្ការៈចំពោះធម៌គោរពធម៌កោតក្រែងធម៌យកធម៌ជាទុំអញ្ចឹងទេណាយកធម៌ជាទុំជ័យយកធម៌ជាទុំយកធម៌ជាធំចាត់ចែងកិច្ចការថែរក្សាការពារប្រកបដោយធម៌ចំពោះភិក្ខុទាំងឡាយចង់និយាយថាព្រះអង្គសម្ដែងចំពោះភិក្ខុទាំងឡាយឲ្យប្រព្រឹត្តធ្វើទាំងវើដល់ត្រឹមត្រូវចង់និយាយថាព្រះអង្គគឺប្រាប់យើងទាំងអស់គ្នាដែលជាបរិស័ទឬសត្វលោកក្នុងលោកទាំងមូលនឹងឲ្យធ្វើដំណើរតាមកន្លងធម៌របស់ព្រះដ៏មានព្រះភ័ក្រលោកអ្នកសន្តាប់លោកសាឡបងគិតទៅថាតើយើងទាំងអស់គ្នានឹងបានធ្វើដំណើរតាមផ្លូវនឹងក្រន្តែជាសេចក្តីសុខយើងធ្វើបានចំនួនប្រមាណភាគរយចុះតម្រុំបើយើងមិនចេះគិតថាព្រះពោធិសត្វដែលលោកខំប្រឹងប្រែងបងប្អូនសូមបីតែធ្វើការបរិច្ចាគមាន5ប្រការណាទេណាដើម្បីយើងទាំងអស់គ្នាយើងក្រន្តែធ្វើសេចក្តីល្អដើម្បីសេចក្តីសុខសម្រាប់គ្នានឹងគ្នាយើងធ្វើមិនបានត្រង់ណាទៅណោដែលហៅថាកតញ្ញូត្រង់ណាទៅណោដែលហៅថាកតវេទីពាក្យថាកតវេទីគឺដឹងឧបការគុណនេះគឺតែខ្លួនឯងប៉ុណ្ណោះចុះដល់ពេលយើងធ្វើត្រឹមតែខ្លួនឯងក៏មិនកើតមើលបងប្អូនសាឡបងកិនតិចទៅមើលអញ្ចឹងឆ្លៀតចេញមួយម៉ាត់មុនពេលចូលមកដល់ការត្រាស់ដឹងព្រោះដែលព្រះអង្គទ្រង់ប្រសូតណាទេណានៅមួយវគ្គទៀតស្ដីអំពីដែលព្រះអង្គទ្រង់ងាក់ត្រឡេកមើលទៅសពទឹះទាំងឡាយ
ចឹងណាទេណាទៅសពទឹះទាំងឡាយចង់និយាយថាព្រះអង្គទ្រង់កើតមកជាព្រះពោធិសត្វនេះគឺមានចំណេះចេះដឹងនិងអាចនាំសត្វទាំងឡាយដែលដើរតាមកន្លងឬធម៌របស់ព្រះដ៏មានព្រះភ័ក្ត្រហ្នឹងឲ្យបានសម្រេចដល់ខ្លួនឯងនេះនិយាយអំពីព្រះអង្គទ្រង់ក្រឡេកមើលទៅសពទឹះទាំងពួងអស់លោកសាទៅសត្វបរោះទាំងឡាយបើដូច្នោះគ្មានន័យទេគឺពិតណាស់បើយើងអត់បានសិក្សាយើងអត់បានធ្វើដំណើរតាមកណ្ដងដល់ឧត្តមក្រៃនេះវាអត់មានប្រយោជន៍ទេធម៌គឺពិតហើយឧត្តមក្រៃប្រកាសហើយឆ្នាំប្រកាសហើយអាហារឧត្តមក្រៃបើយើងមិនបរិភោគទេយើងមិនលេបទេជំងឺដែលយើងមាននេះគឺมันអាចយើងកែបែប្រែបានទេជំងឺអវិជ្ជានេះណាទេណាគឺมันអាចកែប្រែបានទេដោយអង្គព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាមនិលភិក្ខុទាំងឡាយពាក្យថាអវិជ្ជានេះណាទេណាគឺมันប្រកាសក្នុងកាលខាងមុខនឹងมันប្រកាសក្នុងពេលជាខាងក្រោយឡើយមនិលភិក្ខុទាំងឡាយអវិជ្ជាក្រមែងมันប្រកាសតែងតែមានបច្ច័យដូច្នេះបើយើងមិនបានសិក្សាទេយើងអាចបានដឹងថាបច្ច័យរបស់ធម៌នឹងយ៉ាងណាគឺយើងមិនអាចដឹងបានទេចឹងហើយទៅតោះនេះវាចងក្រៀកយើងឲ្យនៅជាប់នឹងជាដរាបចឹងខ្ញុំព្រះករណាខ្ញុំក៏នឹងពោលអំពីដែលព្រះអង្គទ្រង់ត្រាស់ដឹងនោះវាមានហេតុអស្ចារ្យយ៉ាងដូចម្តេចខ្លះសេចក្តីត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបានន័យថាដើមជ្រៃនៅក្បែរអរុវេណនិគមនេះទេណាពោលគឺចុះដើមពោធិព្រឹក្សនោះនៅឯណាយើងដឹងទាំងអស់គ្នាហើយថានៅឯណាមានប្រវត្តិដូចម្តេចខ្លះនៅទីណាចូលអ្នកទាំងឡាយយើងទាំងអស់គ្នាក៏បីសិក្សាដឹងក៏បីធ្វើដូចម្តេចឲ្យដឹងខ្លះផងអញ្ចឹងដើមពោធិព្រឹក្សអញ្ចឹងណាទេណាពោលគឺនៅដោះនៅក្នុងអរុវេណគមពោលគឺមគ្គយានទេណាសិសប្រទេសដើមពោធិព្រឹក្សនេះគឺដោះដំណើរគ្នានឹងការប្រសូតនៃព្រះសន្ធត្តកុមារមានអាយុណាទេណា35ហើយកម្ពស់គឺ50ហត្ថបងប្អូនសាឡបងសុបិនទាំងអស់ហ្នឹងគឺសិតតែការផ្ចង់ផ្ដើមមកអំពីការសន្សំសាងបារមីទាំងអស់វាអត់អែលដែលវត្ថុណាមួយកើតឡើងសម្រាប់អ្វីមួយគឺមិនមានហេតុពីខាងដើមគឺអត់មានទេដើមពោធិព្រឹក្សបងប្អូនពោលគឺមានបុណ្យយ៉ាងនេះទើបទទួលព្រះមានបុណ្យបានបងប្អូនស្ដាប់កើតទេចឹងដូចខ្ញុំបានពោលថាអ្វីទាំងអស់គឺកើតឡើងមកអំពីហេតុគ្រប់លំមដែលឲ្យបកលម្នាក់ហ្នឹងអាចសម្រេចទៅជាយ៉ាងណាឬក៏សម្រេចទៅជាព្រះពុទ្ធបានយ៉ាងនេះគឺសម្រាប់សត្វលោកគឺយ៉ាងដូចនេះឯងតើព្រះពោធិសត្វទ្រង់គង់ប្រថាប់របៀបណាដែរនៅក្រោមដើមពោធិព្រឹក្សនេះទេណាតើមានកើតហេតុអស្ចារ្យដែរឬយ៉ាងណាអស់លោកសាទស្សបរោះទាំងឡាយបើដូច្នោះយើងទាំងអស់គ្នាមានតែការសិក្សាទេក្នុងពេលដែលព្រះពោធិសត្វនេះទេណាយាងមកដល់កន្លែងដើមពោធិព្រឹក្សរុក្ខជាតិនានាបញ្ចេញផ្ការីក
ស្គូស្គីពោលគឺក្រអូបណាស់ទេណាឈ្ងុយឈ្ងប់ប្លែកពីប្រក្រតីបងប្អូនជនរួមជាតិទាំងឡាយឯដើមពោធិព្រឹកនេះសោតពោលគឺក៏បញ្ចេញផ្ការយីងរយងពោលគឺទទួលណាស់ទេណាស្វាគមន៍ព្រះអង្គរីឯស្វាគមន៍ព្រះអង្គពោលគឺក្នុងឱកាសនោះក្នុងពេលនោះលោកបានបញ្ជាក់អំពីការដែលកើតហេតុនោះគឺពេលដែលព្រះអង្គទ្រង់បានគង់នៅទីនោះគឺមានព្រះអិន្ទណាស់ទេណាមួយហើយនឹងព្រះព្រហ្មសុយាមទេវបុត្រពោលគឺកាលនោះបាននោមបាននោមណាស់ទេណាសេចក្តីដែលជាទេវតាបាននិមិត្តពោលគឺព្រះអង្គយាងមកយ៉ាងណែនណាន់តាន់តាប់ដើម្បីថ្វាយព្រះពរដល់ព្រះពោធិសត្វដូច្នេះយើងត្រូវដឹងថាសេចក្តីល្អរបស់បុគ្គលអ្នកដែលសាងវាតែងតែមានបុគ្គលអ្នកផ្ចង់ផ្ដើមយ៉ាងដូច្នេះហើយក៏ប៉ុន្តែមិនមែនដោយយើងផ្ចង់ផ្ដើមនៅទាំងវើដែលបុគ្គលបានធ្វើដោយសពថ្ងៃនេះទេលើកឧទាហរណ៍បើបុគ្គលជាស្ដេចគេផ្ចង់ផ្ដើមវាតលតែប្រកបដោយអង្គត្រឹមត្រូវតាមបទនេះព្រះរាជានោះបើមេអ្នកដឹកនាំបើយើងទាំងអស់គ្នាពោលអបពោលគឺណាទេណាសពសាតកាទាំងឡាយដែលយើងយល់ថាដល់ត្រឹមត្រូវវាតលតែបុគ្គលនោះធ្វើដល់ត្រឹមត្រូវដែរបើសិនជាយើងពោលសរសើរដូចយ៉ាងណាទេណាអ្នកទាំងឡាយទេវតាទាំងឡាយដែលមកសរសើរព្រះអង្គដែលយាងចុះមកយ៉ាងណែនណាន់តាមតាប់ដើម្បីថ្វាយព្រះពរដល់ព្រះពោធិសត្វអ្នកទាំងអស់នោះគឺមិនមែនជាអ្នកធ្លាក់ទៅក្នុងទង្វើឬអកតិធម៌ណាមួយឡើយចុះកាលបើយើងដើរខុសធម៌អញ្ចឹងខ្លាចក្រែងវាមិនដូចគ្នាព្រះពោធិសត្វណាស់តែណាពោលគឺចូលមកគង់ក្រោមដើមពោធិព្រឹកពោលគឺពីទិសខាងត្បូងទិសខាងលិចទិសខាងជើងហើយព្រះអង្គបែរព្រះភ័ក្ត្រទៅកាន់កល់ពោធិព្រឹកពោលគឺទាំង3ទិសទាំង3ទិសណាស់តែណាត្រង់ហាក់ដូចជាមិនស្រួលក្នុងប្រតិសោះហាក់ដូចជារដិបរដប់ណាស់ចឹងព្រះអង្គក៏នឹងត្រូវធ្វើដូចម្ដេចទៀតបងប្អូនក៏ព្រះអង្គទ្រង់មានព្រះចិន្តាថានឹងបែរមុខទៅកាន់ទិសខាងកើតពោលគឺជាប្រភ្នូលទូលចាំមិនមែនពោលគឺជាទីដែលព្រះអង្គទ្រង់បានសម្ដេចនោះទេព្រះអង្គយ៉ាងមកពទិខាងកើតអស់លោកសាទស័ពបរោះទាំងឡាយយ៉ាងណាមិញយើងក៏ដូចគ្នាដែរឧទាហរណ៍ថាយើងសិក្សាថាមិនចេះទៅចុះហេតុអីក៏យើងអត់នាំគ្នាពីសោតពាក្យថាយើងសិក្សាមិនចេះមកអំពីអីមកអំពីសុតាមយៈបញ្ញាគឺយើងអត់បានស្ដាប់ឲ្យគ្រប់ទេចន្តាមយៈបញ្ញាគឺយើងសិក្សាមិនបានគ្រប់ទេភាវនាមយៈបញ្ញាគឺយើងសិក្សាមិនបានគ្រប់ទេយ៉ាងអង្គព្រះពោធិសត្វទិសខាងលិចទិសខាងជើងទិសខាងត្បូង
នៅតែព្រះអង្គមិនបញ្ឈប់នៃការព្យាយាមទេបុគ្គលដែលបានកំពូលយ៉ាងណឹងហើយនៅតែប្រឹងប្រែងស្វែងរកកន្លែងដែលត្រូវឲ្យបានសម្រេចអញ្ចឹងដល់ពេលព្រះអង្គទ្រង់យាងទៅទិសខាងកើតយ៉ាងណេះទៅណាគង់ព្រះភ្នែនលើស្មៅស្គាបែរប្រភេទណាទៅណាទៅទិសបូទៅទិសពោលគឺទៅទិសសំដៅតកលពោដោយទិសឯទៀតឯទៀតដែរព្រះអង្គសម្រេចថាកន្លែងនេះស្រួលហើយស្រាប់តែរំពេចនោះណាទៅណាទៅណារតនបលាំងក៏ផុសឡើងមានកម្ពស់14ហត្ថត្រង់បានន័យថាព្រះអង្គនៅក្រោមដើមពោធិព្រឹក្សនេះដើម្បីនឹងឲ្យបានសម្រេចធម៌ដ៏ខ្ពស់ដែលព្រះអង្គសន្សំសាងនិងបំណងរបស់ព្រះអង្គជាយូរអសង្ខ័យកាប់មកហើយអស្ចារ្យមែនបងប្អូនអស្ចារ្យណាស់ក្នុងពេលនោះបលាំងក៏កើតនេះណាកើតហើយថ្វាយដល់ព្រះសាស្តាតើបលាំងផុសឡើងនោះកើតមកអំពីស្មៅស្គាឬយ៉ាងណាតែយើងទាំងអស់គ្នាក៏បីយល់វាមិនដែលកើតចេញមកយ៉ាងដូច្នោះទេវាកើតឡើងមកអំពីសំសំសាងបារមីនេះទេណាពិតមែនតើរឹតស្មៅស្គានោះដែលឲ្យព្រះអង្គបានប្រាស់ដឹងយ៉ាងណាបលាំងដែលផុសឡើងនេះដោយបញ្ញៈណាទេណាបញ្ញាណភាពដោយបញ្ញាណភាពនិងបារមីរបស់ព្រះពុទ្ធិស័ទយើងដឹងហើយបារមីទាំង10គុណ3វាទៅជាបារមី30មែនមែនបងប្អូនដែលទ្រង់បានធ្វើមកហើយអស់ជាច្រើនអសង្ខ័យនោះឯងអស់លោកសាទុស័ពអរោះទាំងឡាយឆ្ងាយណាស់វែងណាស់អស់សង្ឃឹមណាស់ប៉ិណ្ណាស់បើយើងអស់សង្ឃឹមយើងគួរមានស្មារតីមួយដើរមិនដល់លោកចាប់មិនបានយើងក៏បីមានត្រឹមតែស្មារតីមួយបានហើយថាយើងគួរឲ្យអភ័យសន្តោសដល់គ្នាអាណិតដល់គ្នាដើម្បីសេចក្តីសុខតែប៉ុណ្្នឹងបានក៏គួរគប់បីនឹងប្រសាហើយចុះហេតុអីបើយើងធ្វើមិនបានត្រឹមតែប៉ុណ្្នឹងបងប្អូនសាកល្បងគិតណាស់ទេណាសាកល្បងសបិនបន្តិចទៅអញ្ចឹងបាលាំងក៏ផុសថ្វាយហើយព្រះអង្គតើធ្វើដូចម្តេចទៀតបងប្អូនព្រះអង្គទ្រង់អធិដ្ឋានព្យាយាមបងប្អូនឃើញដែរទ្រង់អធិដ្ឋានព្យាយាមណាស់ទេណាដោយអង្គ4គឺស្បែកឆ្អឹងសាច់សរសៃឈាមត្រង់បានអធិដ្ឋានថាស្បែកចឹងណាស់ទេណាសរសៃឆ្អឹងឈាមនៃយើងចូលរីងស្ងួតឲ្យអស់ទៅចុះបើអាត្មាអញមិនបានត្រាស់ទេនឹងមិនក្រោកចេញពីបលាំងនេះសោះឡើយអ្វីក៏ដោយវាតល់តែមានឆន្ទៈអតិបាតណាស់ទេណាទាំង4អ្នកណាក៏ដោយលើលោកសពថ្ងៃនឹងពួកវិទ្យាសាស្ត្រគឺគេមានអតិបាតនឹងដែលគេសម្រេចឡើងទៅដល់ឋានឬភពផ្សេងផ្សេងបានចុះហេតុអីយើងគ្រាន់តែមានអតិបាតនិយាយឲ្យរួមបងប្អូនគ្រាន់តែនាំអតិបាតនឹងបំពេញយកនៅព្រហ្មវិហារធម៌ខ្ញុំថាដូចសាមញ្ញណាស់ប៉ុន្តែមិនដឹងហេតុអីក៏យើងសាមញ្ញពេកធ្វើមិនកើតបងប្អូនមកអំពីរកអ្នកប្រាប់មិនបានឬយ៉ាងណាអស់លោកសាទុស័ពអរោះទាំងឡាយសេចក្តីដែលខ្ញុំបានពោលឥសតសឹងតែជាទូការគិតនិងការពិចារណាទាំងអស់មិនមែនគ្រាន់តែដើរថាតាមទាំងមិនដឹងមិនយល់នោះទេចឹងព្រះអង្គទ្រង់មិនក្រោកចាកអាសនៈនឹងទេពីលើបល្ល័ងនឹងឡើយអាទិដ្ឋានរួចហើយទ្រង់បែរខ្នងណាស់ទេណាទៅរករតន
ពោលគឺគាល់ពោធិព្រឹកហើយបែរព្រះភ័ក្រឆ្ពោះទៅទិសបូវិញត្រង់គង់ភេវនាណាទេណានៅក្នុងទីនោះយ៉ាងច្រើនជាអណែកណាទេណាជាពលិកអស់លោកសាទស័ពអរោះទាំងឡាយក្រោយពេលដែលមេវិជ័យឬការមេវិជ័យណាទេណាឬការផ្ចាញ់មាននោះតើនឹងមានហេតុការយ៉ាងដូចម្តេចខ្លះក្នុងពេលដែលព្រះពោធិសត្វគង់ភេវនានៅលើបល្ល័ង្កណាទេណានៅលើបល្ល័ង្កយ៉ាងនោះហើយ ដូច្នេះក្រៅអំពីពួកទេវតាក៏មានទេវបុត្រម្នាក់មកដេញព្រះអង្គណាទេណាបាននេះថាទេវបុត្រសមីហ្នឹងគឺម្នាក់មកដេញព្រះអង្គឲ្យចុះចេញពីបល្ល័ង្ករត់ព្រោះគេទៀមទាថាបល្ល័ង្កនេះគឺជារបស់គេបងប្អូនមើលសពថ្ងៃទៅដោយខ្លាចព្រះពោធិសត្វហ្នឹងដឹងច្បាស់នៅសច្ចធម៌ហើយដើម្បីជួយទៅដល់មនុស្សទាំងឡាយធ្វើឲ្យពពួកមារហ្នឹងគឺមិនមានឱកាសដើម្បីនឹងក្របសង្កត់នៅអ្វីដែលគេមានបំណងនោះឡើយអស់លោកសាទស័ពអរោះទាំងឡាយបើដូច្នោះពេលដែលមារគិតយ៉ាងដូច្នោះហើយហើយព្រះពោធិសត្វឲ្យដេញឲ្យចេញផុតពីកណ្ដាប់ដៃរបស់តណ្ហាអស់លោកសាទស័ពអរោះទាំងឡាយត្រង់នេះឯងដែលយើងទាំងអស់គ្នាក៏បីគិតនឹងពិចារណាទាំងអស់គ្នាថាតើស្ដេចមារកេនមានណាទេណាមានចំនួនប៉ុន្មានមកនៅក្នុងទីណាមកធ្វើនឹងមកធ្វើជាមានណាទេណាពោលគឺអាកាតើដូចម្តេចខ្លះពោលគឺមេមានវិធីសាស្ត្រក្នុងការកំចាត់ពោលគឺព្រះពោធិសត្វតាមបែបផែនតាមទម្រង់ណាទេណាទាំងឡាយហេតុដូច្នេះហើយយើងទាំងអស់គ្នាជាបរិស័ទគួរក៏៣គួរក៏៣នាំគ្នាសិក្សាឲ្យដឹងនៅរាល់ទង្វើរបស់បាបនៃមនុស្សក្នុងលោកទាំងមូលនេះចឹងមានប៉ុន្មានមកនៅទីណាមកធ្វើនឹងមានទេណានឹងមានអាការដូចម្តេចខ្លះនេះពួកមេបងប្អូនសាកល្បងរកចិត្តយើងទៅមើលតើចិត្តយើងធ្វើដូចម្តេចខ្លះអញ្ចឹងស្ដេចមេប្រមូលសេនាខាងបាបអកុសលណាទេណាពោលគឺដូចជាពពួកអរៈដែលជាសត្រូវនឹងបណ្ឌិតនឹងធម្មជាតិភ្លឺស្វាងពោលគឺបានមកជួបជុំគ្នាពោលគឺកើតជាតបយ៉ាងច្រើនអណេកណាស់ខាងគឺខាងមុខកំរាស់12យោជន៍រីឯខាងឆ្វេងខាងស្ដាំក៏ដូចគ្នាដែរមានកំរាស់ពោលគឺ12យោជន៍ដូចគ្នាអស់លោកសាទស័ពអរោះទាំងឡាយតបទាំងនេះស្រែកសន្ធាប់សំឡុតស្មារតីព្រះមហាបរោះឬខ្ចរខ្ចាទៅចំងាយណាស់ទេណារហូតទៅដល់1 15 15បានន័យថា100,000យោជន៍នឹងទេវបុត្រសមាណាស់ទេណាមានមេតបជីះលើដំរីពោលគឺគិរិមេខលាពោលគឺកម្ពស់150យោជន៍និមិត្តដៃ1000
បងប្អូនសាករបងគិតណាស់តែណាកន្លែងនេះគឺអាចនិយាយបានថាចិត្តរបស់យើងមួយថ្ងៃមួយថ្ងៃរវើរវាយច្រើនយ៉ាងណាខ្លះនេះគឺសុទ្ធសឹងតែជាទូមេមានចិត្តបាបសុទ្ធហេតុដូច្នេះហើយសុទ្ធតែអាវុធណាស់តែណាឯសេនានិមិត្តកាយគ្រប់ពោខ្លះធ្វើជាមរតខ្លះធ្វើជាយៈមានកម្ពស់ណាស់តែណាទៅ3ទៅ1ឬ3គាវុធខ្លះមួយយោជខ្លះហើយនាំគ្នាដើរចូលសម្ដៅណាស់តែណាទៅរកព្រះពោធិសត្វឈ្មោះរកព្រះពោធិសត្វត្រង់ពីចំហៀងនិងខាងក្រោយមានគ្រប់ទិសទាំងអស់នេះយើងត្រូវដឹងថាការសិក្សារៀនសូត្ររបស់យើងហើយនឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធត្រង់នេះឯងធ្វើឲ្យខ្ញុំរលឹកចាប់ផ្លឹកបកកលអ្នកស្វែងរកធម៌គឺតែងតែជួបនូវវិបត្តិជួបនូវឧបសគ្គទាំងឡាយមិនតិចទេហេតុដូច្នេះយើងត្រូវតែប្រឹងប្រែងកាត់សេចក្តីនេះឲ្យបានយើងយកកន្លែងហ្នឹងមកធ្វើជាគតិនិងនិមិត្តរបស់យើងទៅយើងដឹងអំពីការសិក្សារៀនសូត្រទាំងឡាយគឺមិនមែនជាការងាយឬក៏មិនមែនជាការស្រួលទេខាងក្រោយខាងស្ដាមព្រះពោធិសត្វនេះតែណាគង់យ៉ាងនឹងអត់មានតែមួយព្រះអង្គឯងអត់មានញាប់ញ័រអ្វីទាំងអស់ព្រោះពពួកទេវតារកឃើញព្រោះពពួកទេវតាណាតែណាបានន័យថារកឃើញនៅកិច្ចការទាំងឡាយនឹងហើយទៅបាត់ទៅអស់ទៅទេវតាភ័យដោយសារឃើញពពួកស្ដេចយក្សណាបងប្អូនពពួកមារណាក៏រត់បាត់អស់ទេវបុត្រមារបានបង្កើតជាពលគឺខ្យល់ភ្យុះភ្លៀងធំភ្លៀងដុំថ្មពលគឺភ្លៀងគ្រឿងប្រហារផ្សេងផ្សេងភ្លៀងផេះក្តីភ្លៀងដីខ្សាច់ក្តីភ្លៀងភក់មកប៉ះពាល់ដល់ព្រះសម្មាសម្ពុទ្ធក្តីព្រះពោធិសត្វពលគឺនៅតែគ្មានខ្វល់អ្វីទាំងអស់ទោះបីសូមបីតែក្របភ្លៀងណាមួយមកប៉ះពាល់ព្រះពោធិសត្វក្នុងពេលនោះគឺអត់មានឡើយអស់លោកសាទៅសັບរស់ទាំងឡាយបងប្អូនកណ្ដៃនេះណាទេណាយើងទាំងអស់គ្នាក៏បីធ្វើចិត្តឲ្យច្រើនឲ្យស្ងប់ទើបយើងអាចមានចិត្តនេះនឹងថឹងទៅបានគឺដោយសារអីគឺដោយសារទង្វើដែលយើងប្រឹងប្រែងវឹកហាត់ចិត្តនេះហើយចឹងឃើញថាទង្វើទាំងឡាយដែលព្រះពោធិសត្វទ្រង់បានធ្វើហ្នឹងគឺក្រក្រៃនឹងធ្វើឲ្យបាននឹងថឹងណាស់វាតលតែប្រឹងប្រែងធ្វើយ៉ាងណាឲ្យច្រើនព្យាយាមឲ្យច្រើនទើបអាចធ្វើទៅបានហេតុដូច្នេះពោលគឺអ្វីក៏ទេវបុត្រជំនាញហ្នឹងបោលបំបោលដំរីចូលទៅចិត្តព្រះអង្គរួចស្រែកថាណែសន្ធត្ថៈចូលណាដើរចេញពីទីកន្លែងនៃបលាំងនេះភ្លាមព្រោះគឺជារបស់នៃយើងព្រះពោធិសត្វទេណានឹកដល់ពោលគឺបារមីដែលព្រះអង្គបានសាងសន្សំច្រើនអសង្ខ័យកាប់ហើយត្រង់បានមានការប្រឹងប្រែងយ៉ាងខ្លាំងណាស់ទើបពោលគឺបលាំងទាំងនេះកើតឡើងសម្រាប់យើងតែជាអ្នកមិនបានបំពេញបារមីអ្នកមិនអាចយកបលាំងនេះដោយសារតែទង្វើរបស់អ្នកកាច់សោះខូខូនោះទេអញ្ចឹងបារមីទាំង30ណាស់ទេណា
ពលគឺមហាបរិច្ចាគ5និងចរិយា3តេតាមិនមែនគឺសម្រាប់អ្នកដែលមិនបានសន្សំសាងបារមីដូចយ៉ាងពពួកអ្នកនោះសោះយៈនោះសោះឡើយរឹងរិតតែក្រេវក្រោតបងប្អូនមេមានចិត្តបាបនឹងខ្លាំងឡើងខ្លាំងឡើងហើយក៏បានយកអាវុធនេះទៅណាលើកទាំងភ្នំចោលសម្ដៅទៅព្រះអង្គអស់កាលដល់លំបាក់ហើយក៏ខ្លាយទៅជាពោលគឺកម្រងការថ្វាយព្រះអង្គទៅវិញអស់លោកសាប្រសាប់អរះទាំងឡាយរឿងទាំងអស់នេះសង្គមខ្មែរមានកងទុកច្រើនព្រោះយើងមិនសូវមានធម៌យកមកគិតនិងពិចារណាដើម្បីធ្វើឲ្យទៅជាអ្នកមានចិត្តត្រជាក់យ៉ាងដោយពពួកយៈមេដែលសូមបីទៅលើកភ្នំមកចោលទៅដល់ព្រះអង្គអំណាចបារមីអំណាចសេចក្តីសន្សំដល់ល្អហ្នឹងគឺคล้ายទៅជាកម្រងការទាំងអស់សម្រាប់ពោលគឺឲ្យពរសព្វសាធុការដល់ព្រះពុទ្ធសាសនាដែលសេចក្តីសន្សំសាងយ៉ាងណាមិញយើងទាំងអស់គ្នាមានព្រះសង្ឃក៏បីប្រឹងប្រែងឲ្យខ្លាំងទៅទើបយើងអាចដោះស្រាយវិបត្តិនៅក្នុងសង្គមនេះទៅបានអស់លោកសាធុសាស្ត្ររបស់ទាំងឡាយវគ្គទី1ស្ដីអំពីព្រះអង្គទ្រង់ត្រាស់ដឹងឃើញថាតានតឹងយ៉ាងណឹងចុះយើងហេតុអីក៏មិនខកប្រឹងប្រែងដើម្បីសិក្សាយកធម៌នឹងមកក្រំតែឲ្យបាននៅសេចក្តីសុខក៏ធ្វើមិនបានដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធាងវន្តមិធម្មាងវន្តមិសង្ឃាងវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកពោលព្រះធម៌ពោលអំពីវគ្គទី2ក្នុងនៃការត្រាស់ដឹងនៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលាទាន